ស្ដីបងប្អូនអរគ្នាខ្ញុំបាទដិតអ្នករកស៊ីតិចតួចនៅក្រុង Houston រដ្ឋ Texas សហរដ្ឋអាមេរិកហើយនេះខ្ញុំមានប្រធានបទមួយនិយាយអំពីតើមុនពេលដែលយើងទិញហាងដូណាត់យើងត្រូវធ្វើអីគេខ្លះហើយមានជំហានអីគេខ្លះអញ្ចឹងមុនពេលដែលយើងទិញហាងដូណាត់ទី1យើងត្រូវកំណត់ទៅគោលដៅរបស់យើងគឺថាយើងចង់ទិញហាងធំឬក៏តូចធំឬតូចហ្នឹងខ្ញុំសំដៅទៅលើ income តែ income យើងចង់ទិញកម្រិតណា30000ចុះ40000ចុះឬក៏50000ចុះអីយ៉ាងដែរហើយអាហ្នឹងវាអាស្រ័យទៅលើ budget របស់យើងនិងលទ្ធភាពថាយើងមានគ្នាធ្វើគ្រប់គ្រាន់អត់ឬក៏បើសិនយើងអត់មានគ្នាតែហាងហ្នឹងគេមានបុគ្គលិកអីឬក៏មិនអញ្ចឹងណាអញ្ចឹងយើងត្រូវគិតខ្លួនឯងសិនថាទំហំហាងប៉ុន្មានដែលយើងចង់បានហើយទី2តំបន់ណាដែលយើងចង់បានពីព្រោះតំបន់បើសម្រាប់អ្នកផ្សេងខ្ញុំអត់ដឹងទេតែបើសម្រាប់ខ្ញុំតំបន់គឺសំខាន់ location របស់យើងហ្នឹងណាព្រោះថាខ្ញុំមានកូនទូចអញ្ចឹងកូនគាត់ត្រូវចូលរៀនអញ្ចឹងចូលរៀននៅអាមេរិកនេះយើងនៅណាយើងចូលរៀនហ្នឹងយើងអាចទៅរៀននៅកន្លែងផ្សេងបានទេអញ្ចឹងបើសិនជាយើងនៅតំបន់រៀងល្អបន្តិចវាមានសាលាល្អឲ្យកូនអញ្ចឹងណាអញ្ចឹងសម្រាប់តំបន់ទិញហាងដែលខ្ញុំកំណត់ពីមុនខ្ញុំកំណត់មួយមុនយ៉ាងហោចណាស់ក៏នៅក្នុងអំឡុង40នាទីពីតំបន់ដែលយើងនៅអញ្ចឹងណាអញ្ចឹងឲ្យតែយើងឧទាហរណ៍យើងកំណត់ថាយើងចង់រស់នៅតំបន់ Pearland ហើយអញ្ចឹងហាងដូណាត់ដែលយើងចង់ទិញហ្នឹងជាក់ស្ដែងបើសិនជាឆ្ងាយពី40នាទីក្នុងតំបន់ហ្នឹងជាទូទៅពួកខ្ញុំអត់ចង់ទៅមើលទេអញ្ចឹងបានថាតំបន់សម្រាប់ពួកខ្ញុំសំខាន់អញ្ចឹងបន្ទាប់ពីយើងកំណត់តំបន់កំណត់គោលដៅរបស់យើងបានហើយយើងត្រូវតែទៅមើលផ្ទាល់ហ្នឹងនៅក្នុងហ្នឹងយើងទៅមើលlocation ហាងហ្នឹងគឺថាទីតាំងជុំវិញហ្នឹងវាមានអីគេខ្លះវាមានសក្តានុពលអីខ្លះឬក៏វាមានហានិភ័យអីចឹងណាហានិភ័យខ្ញុំចង់សំដៅថាឥឡូវនៅក្នុងបរិវេណ1ម៉ៃឬក៏2ម៉ៃឬក៏3ម៉ៃហ្នឹងមានហាងដូណាត់គេបើកក្បែរហ្នឹងអត់ឬក៏មានកន្លែងខ្លះអាចតំណងបើកដូណាត់ដែរអត់ចឹងណាហើយទាំងអស់ហ្នឹងវាជាព័ត៌មានសម្រាប់យើងអ្នកទិញយើងទៅចរចាមួយគេអ្នកលក់អញ្ចឹងយើងបន្ទាប់ពីដើរមើលតំបន់ហ្នឹងហើយយើងស្គាល់ទីតាំងយើងស្គាល់សក្តានុពលដឹងហានិភ័យអស់ហើយយើងចូលទៅមើលក្នុងហាងផ្ទាល់យើងសម្លឹងមើលទៅយើងដើរមើលដូចថាឧបករណ៍នៅហ្នឹងមិនដែរចាស់ពេកឬក៏អាចទទួលយកបានឬក៏មានអីត្រូវដូរអត់យើងត្រូវចំណាយលុយអីផ្សេងទៀតអត់យើងត្រូវដឹងមុនពីព្រោះជួនកាលទៅហាងគេបើក20 30ឆ្នាំរបស់អស់ហ្នឹងវាពេលខ្លះវាត្រូវចាស់វាត្រូវដូរអញ្ចឹងណាដូចថា mixer ខូច mixer ហ្នឹងមិនដែរ fryer ម៉ាស៊ីនត្រជាក់អស់ចូលទៅក្តៅខ្លាំងអីអញ្ចឹងយើងត្រូវតែដូរហើយអញ្ចឹងក៏វាពាក់ព័ន្ធមួយតម្លៃពេលដែលយើងចរចាដែរអញ្ចឹងយើងត្រូវតែដឹងកន្លែងហ្នឹងឲ្យច្បាស់ហើយបន្ទាប់ពីយើងចូលមើលផ្ទាល់ហើយមុនពេលដែលយើងដល់ចរចាយើងត្រូវតែបញ្ជាក់ពីជាមួយ landlord នេះម្ចាស់អគារព្រោះនៅអាមេរិកនេះនៅយើងទិញតែ business ទេហើយនឹងដីនិងអគារបោះម្ចាស់ដីផ្សេងយើងត្រូវមើលយើងត្រូវសុំកិច្ចសន្យាជួលពីម្ចាស់ហាងមកមើលព្រោះថានៅហ្នឹងកិច្ចសន្យាជួលនៅសមឆ្នាំទៀតហើយតម្លៃថ្លៃស្នូលអីមិនដែរយើងត្រូវដឹងថ្លៃជួលយើងត្រូវដឹងអីចឹងណាហើយបើសិនជាយើងទិញគេព្រមជួលឲ្យយើងអត់អញ្ចឹងបើសិនជាអាចអ្នកនរគ្នាសុំម្ចាស់ហាងជួប landlord និយាយផ្ទាល់អាហ្នឹង the best តែបើសិនជាគេអត់ទាន់ឲ្យយើងជួបមួយ landlord ទេយើងត្រូវតែសុំកិច្ចសន្យាមកមើលសុំកិច្ចសន្យាជួលនឹងមកមើលហើយនឹងឲ្យគាត់ confirm មួយ landlord ថាបើសិនជាគាត់លក់ហាងតើ landlord នឹងជួលបន្តឲ្យយើងទៀតអត់ក្នុងករណីនេះសំខាន់ខ្លាំងបងប្អូនហាងអញ្ចឹងខ្ញុំតែងតែភាសាមួយខាង attorney របស់ខ្ញុំអញ្ចឹងខាង attorney របស់ខ្ញុំគាត់ប្រាប់ខ្ញុំដែរនេះជាចំណេះដឹងអស់គ្នានៅ Texas នេះច្បាប់គឺថាអំណោយផលឲ្យម្ចាស់ដីឲ្យ landlord បើសិនជាយើងទិញ business គេតម្លៃប៉ុន្មានក៏ដោយ20 30 40ម៉ឺនអីក៏ដោយបើសិនជាផុតកិច្ចសន្យាជួលហើយ landlord ឈប់ជួលឲ្យយើងស្មើនឹង business បងប្អូនគឺបោះចោលហើយអញ្ចឹង
landlord គេមានសិទ្ធិ kick យើង out បើសិនជាយើងអត់មានកិច្ចសន្យាជួលមួយគេតទៀតទេអញ្ចឹងកន្លែងហ្នឹងសំខាន់យើងត្រូវបញ្ជាក់ឲ្យដឹងមុនពេលដែលយើងចាប់ផ្ដើមចរចាគ្នាអញ្ចឹងយើងបន្ទាប់ពីយើងថាឥឡូវយើងសន្មតថា landlord ជួលឲ្យយើងស្អីធម្មតាអស់ហើយយើងត្រូវតែមើលទៅលើចំណូលចំណាយជាពិសេសចំណូលចំណាយយើងអាចប៉ាន់ស្មានដឹងឯងដូចថាយើងសួរម្ចាស់ហាងអញ្ចឹងណាចំណាយអីខ្លះអស់ប្រហែលយើងក៏ទុកទៅបើសិនជាមាន invoice ចំណាយយើងយកមកមើលមកហើយបើសិនជាអត់ទេយើងចំណាយហ្នឹងវាសំខាន់ដែរតែវាអត់សំខាន់ដូចចំណូលទេពីព្រោះយើងទិញលក់ហាងតម្លៃរបស់វាផ្អែកទៅលើចំណូលអញ្ចឹងចំណូលយើងត្រូវមើលមិនដើម្បីឲ្យដឹងច្បាស់ចំណូលបងប្អូនត្រូវយ៉ាងហោចណាស់បើសិនជាគេមាន square យើងត្រូវសុំមើលរបាយការណ៍ square បើសិនជាអត់ទេសុំ bank statement ហើយពីព្រោះខ្ញុំជឿថាសម័យនេះហាងណាក៏គេលក់ credit card ដែរអញ្ចឹងយើងសុំរបាយការណ៍ credit card ហ្នឹងកន្លែងនេះបងប្អូនគួរតែចាប់ពីមួយឆ្នាំឡើងទៅពីព្រោះយើងត្រូវការរកមធ្យមភាពអញ្ចឹងហាងនឹងចំណូលបានប្រមាណយើងគួរតែយកយ៉ាងហោចណាស់ក៏បានមួយឆ្នាំបូកចូលគ្នាចែកជា12ដែរដើម្បីយើងរកមធ្យមភាពបាន3ឆ្នាំកាន់តែល្អព្រោះយើងចង់ដឹងថាចំណាយហាងចំណូលហាងហ្នឹងពីមុនមិនដែរដូចថាពីមុនធ្លាប់ហាងហ្នឹងធ្លាប់ដាច់ខ្លាំងហើយឥឡូវធ្លាក់ហើយមូលហេតុអីបានធ្លាក់យើងចង់ដឹងអញ្ចឹងណាបើសិនជាហាងហ្នឹងពីមុនដាច់ខ្លាំងហើយវាធ្លាក់ដោយសារតែការគ្រប់គ្រងអត់ល្អឬក៏មកពីគាត់អត់មានមនុស្សជួយអាហ្នឹងវាល្អសម្រាប់យើងទិញហើយតែបើសិនជាហាងហ្នឹងឧទាហរណ៍ថាពីមុនធ្លាប់ដាច់ហើយឥឡូវអត់ដាច់ដោយសារតែគេបើកចិត្តឬក៏ដោយសារតែប្រកួតប្រជែងខ្លាំងពេកឬក៏មិនអាហ្នឹងក៏វាប៉ះពាល់មួយការចរចារបស់យើងដែរអញ្ចឹងតើអាចបាន3ឆ្នាំទៅឬក៏បើមិន bank statement យើងសុំមើលreport ពី credit card ពី Square ឬក៏ពីស្អី Clover ស្អីដែលគាត់ប្រើ credit card ណាយើងសុំរបាយការណ៍ហ្នឹងអញ្ចឹងតួលេខវាអត់កុហកយើងទេដូចថាលក់មួយថ្ងៃបានប៉ុន្មានចូលកាតបានប៉ុន្មានវាអត់កុហកយើងទេហើយសម្រាប់ហាងខ្លះលុយសុទ្ធច្រើនអីចឹងណា credit card មួយចំនួនលុយសុទ្ធមួយចំនួនអញ្ចឹងយើងត្រូវតែអង្គុយមើលផ្ទាល់ហើយគឺថាយើងមើលចំណូលចំណាយនេះយើងមកមើលគេលក់ដូរប្រហែលថ្ងៃទៅបើខ្ញុំទៅមើលយ៉ាងហោចណាស់ក៏2អាទិត្យទៅ3អាទិត្យអីចឹងណាតែយើងមិនមែនថាមើលជាប់ទេដូចថាថ្ងៃដាច់ទៅយើងមកអង្គុយមើលមកប្រាប់ជាប់2-3ម៉ោងអីចឹងទៅអាហ្នឹងយើងអាស្រ័យទៅលើពេលវេលារបស់បងប្អូននេះហើយអញ្ចឹងបន្ទាប់ពីយើងមើលចំណូលចំណាយយើងកំណត់គោលដៅយើងទៅមើលផ្ទាល់យើង confirm មួយ landlord យើងមើលចំណូលចំណាយអស់ហើយដល់វគ្គចរចាវគ្គសំខាន់ពីព្រោះដូចខ្ញុំនិយាយមិនអញ្ចឹងថាគេលក់គេអាស្រ័យទៅលើ income អញ្ចឹងយើងគួរចរចាប៉ុន្មានសម្រាប់តែហាងគេលក់ហាងបាន income ប៉ុន្មានគេលក់ប៉ុន្មានខ្ញុំក៏មិនសូវមានព័ត៌មានច្រើនដែរបើសិនបងប្អូនចង់មើលមានបងប្អូនយើងអ្នកដែលគាត់ធ្វើវីដេអូគាត់ផ្សាយហាងដូណាត់លក់អញ្ចឹងណាពីទូទៅហាងដូណាត់ income 25,000គេលក់7-8-10,000ឬក៏20,000អីចឹងអាហ្នឹងបងប្អូនទៅមើលវីដេអូហ្នឹងប្រហែលជាដឹងច្រើនអញ្ចឹងនៅពេលដែលយើងចរចាយើងផ្អែកទៅលើព័ត៌មានដែលយើងរកពីលើមកមិញគឺថាហាងហ្នឹងវាចាស់ខ្លាំងអញ្ចឹងបើសិនជាយើងចូលទៅយើងត្រូវដូរនេះដូរនោះអស់រាប់ម៉ឺនទៀតអាហ្នឹងយើងលើកអាហ្នឹងយកមកនិយាយមួយចាស់ហាងទៅឬក៏ហាងហ្នឹងពេលដែលគេប្រាប់យើងលក់ថាincomeឧទាហរណ៍ថា30,000ហើយប៉ុន្តែយើងសើបទៅយើងឃើញថាមានហាងដូណាត់មួយបើកចិត្តហ្នឹងតែ1ម៉ៃទេអញ្ចឹងហាងហ្នឹង30,000វាផ្អែកទៅលើចំណូលពីមុនដែលអត់ទាន់មានការប្រកួតប្រជែងអត់ទាន់មានហាងដូណាត់មួយទៀតបើកអញ្ចឹងនៅពេលដែលហាងដូណាត់មួយទៀតនឹងបើកវាត្រូវតែប៉ះពាល់ដល់ហាងដែលយើងកំពុងចរចានេះហើយអញ្ចឹងយើងគួរតែចរចាតាមតម្លៃជាក់ស្ដែងនៅពេលដែលគេបើកអញ្ចឹងយើងអត់ដឹងថាគេបើកទៅទាញប្រមាណអីប្រមាណទេប៉ុន្តែបើសិនជាអាចយើងត្រូវលើកអាហ្នឹងមកនិយាយពីព្រោះវាប៉ះពាល់ដល់យើងដែរអញ្ចឹងបន្ទាប់ពីយើងចរចាគ្នាហើយយើងចរចាទៅថាយើងបង់មុនប្រហែលម៉ឺនយើងចូលកាន់ហាងហើយបន្ទាប់មកយើងបង់មលួសឬក៏យើងបង់លុយទាំងអស់អីមិនយើងចរចាគ្នាហើយ
dương thử ta tờ họ thơ này chụp bò bên nhóm á bom ốc lá còn tinh há có ắt thở đôi ta lỏi dơ còn thơ này nhập thứ cách chân nhà tinh lụa tinh còn tái chụp bò bên nhóm bom ốc cu tại miền thơ này nhập dương tròn cách chân nhà tinh lụa hay nơi non năng đá chiều đại comment bao nhiêu mùi tiền với của dương hộ xí kháng này mà hộ hà dương đăng hà nhiều ngày khỏi miền nhiều na về gần lọc vì họ dương về của nặng nòng hàng dương này chẳng á chẳng bà sân chỉ ai dương cua tại cả chỉ còn hôn tôi học thử như người ta là nên cái xí nhưng mà cái xí mùi tới làm bây giờ operate hàng mùi nè chẳng bà sân chỉ miền ca đối nhom vậy mà nhớ miền ca phải đăng đo rồi còn miền hướng ấy hàng thấy ca là mùi đại dương ở ban phiền túc dạng trở dương khạc hàng mùi nè vì ở bạc bò là thọp sầm bạc bà dương xây đôi chỉ tia đôi chỉ business xây nhỉ chẳng là bom ôn cua do lõ và cái LLC mối làm bay cục còn hàng ta hay chẳng dương tàu thơ ní làm bay ao cách tròn chỉ cách sân giả tinh lụa tới tam lẹ khăn để dương ban cho trà kia vì lừa mà mình á bằng môn của man bằng chạm khai của man ấy của man đi còn mất đã nó không cách sân giả nâng từ hỡi nơi không cách sân giả nâng nhom ao dục bao bom ôi môi tiết dương cua tại miền thà clọ muối chia người ta chia phải dụ muối đàn vậy vì non competition thì của dương tròn ao thay dương tinh hàng nâng hỡi mà trà hàng nó xẹp tập lụa hàng dương hay tập ba hàng chích dương một cuộc chuyện gì này chẳng dương cua tại miền là clọ nó nằm ở cà bị luôn dương chẳng mong ổn tầng o nó chia chùm hiên đại dương tinh hàng đồ nát được có tinh hàng sẽ món việc hạ hai cái này thì của nhóm plot phương chắc là này chỉ bảo bà nhóm bà sân chỉ bom ôn na có plot tinh hàng lụa hàng hay còn thưa ấy lực vì năng tiết với có miên ấy đại nhóm như vậy tới việc phát hát ai chui về xây dựng bao trong của mình bàn đây nó trong khỏi đại nhóm trong thần lất bom ôn để trong tinh business bom ôn thở hiên xua rồi thà thở hiên xua chùm nổ chùm nai thở hiên xua vì lèn lót thử hiên vậy cho cha kia tẹt to mới lẹ khăn nhưng nước nông cách săn nhà tình đuổi miền nẹt lụa mà chùm nuốn quạt ở trang phẹp dương thoảng chắc một tia thay bởi dương xua chùm nấu chùm nái dương xong cái bài ca chùm nấu mà mơ hay kỳ đôi diện ôi nhặt trang ao dưới bom ôn thời tập giặt nó rẹp lẹ này để tha mà cha hàng khác còn vậy thà mấy ắt chưa cái ấy khi phẹp hay ắt chưa ấy dương thử ta hiên xua nó làm của dương phẹp thà nó mẹ chỉ những ai cái chỗ này mẹ personal hay chỉ business chẳng là việc gọi thư ca ba dương thử ta sông mưa ở đằng bạc lo làm dương hiền tình hay dương sọc chất và cay tăng từ say co khi muốn phê là dương sẽ mẹ chất tinh hái dương tình khó chẳng dương thử hiên sông mưa dương thử hiên xua dương thử hiên lượng láng sẽ để dương trong bàn hơi bảo sân chỉ mà cha hàng na để con trăng lụa để con đặt hàng con lúa hay còn ớt trong đó còn miền ao lùm ớt á vì miền là hai phao pi và còn là nó sẽ giống như kết hai phao pi muối còn trong lụa bật cọt pe để dương sông chùm nổ chùm nái tới ớt ao dương mưa đi hai phao pi mà cha hàng nó có ớt trăng mùi dương bạn có ớt ao dương mưa chẳng bong ôn dọc cha nào luôn ấy tới bao giờ dương chuột điều cao si cho mũi mình thử đã thoáng mùi dương nơi trong tinh hàng kia được gọi mà dương kết cu rồi này chẳng đại trong khỏi đây nhung trăng vậy nhung trăng đẹp thà dương thời hiến giấy hiến cho trá hiến nước hiến xua tặng họ hơi đào mưa trở cùng mẹ chật lươn pết chun po bong ôn ở phía bà sân chỉ nhẹ trong tinh hàng ở chụp cháy hai bà sân chỉ miên chụp ngó tẹt to người ca tinh hàng trong ai nhóm chui phẹp đi có rất sai chẳng cái nào bọn ai chặt mau đi có comment tới bà hướng nào để nhóm ai chui vậy ban thì có chui phẹp bán nhóm chui phẹp ta là bị lực bị smart việc bà nhóm miên squat cái nhóm chui này nọ màu chẳng đôi chỉ admin này đấy video nó miên tập bắn nắng hay và bọn kết hàng đi chia bị chảo đạp tới ai tiền sâu bán bọn ai chọn sale video đi tới được có share tục được có subscribe channel nhóm mùi máu chụp nhé video và tỏ tiết ở bye bye